Scoopy បងប្រុសជិះមកខ្សែពៀនមើលបងបងមើលខ្សែពៀនណាហើយខ្សែពៀននេះគេដាក់ខុសលេខកូដហើយឡើងតួអស់ហើយហើយជិះមកញ័រគ្រឺតគីតគ្រឺតគីតគ្រឺតញ័រតួហើយស្បែកនេះទំបិតបានមួយអាទិត្យទេឥឡូវនេះគាត់បានឲ្យឆែកខាងកាតែហើយដូរគ្រឿងស៊ីនក្រុមហ៊ុនមួយឈុតតែម្ដងហើយឲ្យជិះស្រួលឲ្យជិះស្ងាត់ឲ្យជិះស្ទុះល្អដូចម៉ូតូយើងទុំទិញណាអញ្ចឹងទី1យើងដូរស្បែកម៉ូតូនេះ Scoopy យើងដាក់ស្បែក Suzuki ស៊ីនក្រុមហ៊ុន Suzuki ចំ100%បងបងមើលប្រអប់ណាហើយស្បែក Suzuki នេះដែរដាក់ត្រូវជាមួយនឹង Scoopy 013 14 15 16 17គឺដាក់ត្រូវគ្នាស្បែកតែមួយទេស្បែក Suzuki ហ្នឹងហើយនឹងស្បែកអឺ Scoopy 013ដល់017ហ្នឹងគឺតែមួយត្រូវគ្នាប៉ុន្តែយើងយកបោះស៊ីនក្រុមហ៊ុន Suzuki មកដាក់យើងអត់យកបោះឡូមកដាក់ទេហើយតម្លៃស្បែកស្មើនឹងកាហ្វេតែ3កែវទេ4កែវបាទស្មើតម្លៃកាហ្វេ4កែវហើយតម្លៃហ្នឹងគឺជាតម្លៃ promotion ហើយក៏នៅតែមានតម្លៃ promotion នឹងដដែលដែរហើយបន្ទាប់មកខ្ញុំប្រៀបធៀបនឹងស្បែក FCC អានេះស្បែក FCC ណាយើងលើកមកស្បែក FCC អញ្ចឹងស្បែក FCC ស្មើតម្លៃកាហ្វេតែ3កែវទេធូរថ្លៃជាងស្បែកស៊ីន Suzuki ហើយនេះស្បែក FCC បងមើលលើឆ្អឹងដៃវាគេឆ្លាក់អក្សរឆ្លាក់អីលើហ្នឹងណាហើយសាច់ស្បែកវាបងមើលបាក់សាច់ស្បែកវាពណ៌រាងផ្ទៃមេឃបែករាងផ្ទៃមេឃហើយសាច់កាវដែលបិទស្បែកហ្នឹងក៏ពណ៌រាងផ្ទៃមេឃដូចគ្នាដែរអាហ្នឹងគឺជាស្បែក FCC មិនមែនជាស្បែកសេនទេអញ្ចឹងណាហើយចាំមើលខ្ញុំយកមកផ្ទឹមគ្នាស្បែកសេនរបស់ក្រុមហ៊ុន Suzuki ហើយនិងស្បែក FCC នឹងថាតើវាខុសគ្នាយ៉ាងដូចម្ដេចអញ្ចឹងណាស្បែកក្រុមហ៊ុន Suzuki តម្លៃ promotion ស្មើកាហ្វេ4កែវឯស្បែក FCC តម្លៃ promotion ដូចគ្នាតម្លៃស្មើកាហ្វេតែ3កែវទេអញ្ចឹងស្បែក FCC ធូរថ្លៃជាងស្បែកស៊ីនស៊ីន Honda ក៏តម្លៃ4កែវដែរហើយស៊ីន Suzuki តម្លៃកាហ្វេ4កែវដូចគ្នាដែរហើយបន្ទាប់មកនេះយើងដូរដាក់គ្រាប់ឃ្លីមួយឈុតរបស់ស៊ីនក្រុមហ៊ុន Honda ចានដាក់គ្រាប់ក៏បោះស៊ីនក្រុមហ៊ុន Honda ដែរតម្លៃស្មើកាហ្វេតែ2កែវទេគ្រាប់ឃ្លីហើយនឹងចានដាក់គ្រាប់ហ្នឹងតម្លៃស្មើកាហ្វេ2កែវដូចគ្នាហើយនឹងជ័រគ្នាបតម្លៃស្មើកាហ្វេតែកន្លះកែវទេអាហ្នឹងស៊ីនក្រុមហ៊ុន Honda ណាហើយនឹងខ្សែពៀនបាទតម្លៃស្មើកាហ្វេតែ3កែវទេអញ្ចឹងម៉ូតូហ្នឹងខ្សែពៀនស៊ីនក្រុមហ៊ុន Honda គ្រាប់ឃ្លីស៊ីនក្រុមហ៊ុន Honda ហើយនឹងចានចានដាក់គ្រាប់ស៊ីនក្រុមហ៊ុន Honda ស្បែកស៊ីនក្រុមហ៊ុន Suzuki ប៉ុន្តែស៊ីនក្រុមហ៊ុន Suzuki យើងអត់យកស្បែកឡូមកដែរយើងយកស្បែកស៊ីនក្រុមហ៊ុន Suzuki ព្រោះស្បែកស៊ីនក្រុមហ៊ុន Suzuki ដាក់ត្រូវជាមួយនឹង Scoopy 13រហូតដល់17ហើយបន្ទាប់មកទៀតម៉ូតូហ្នឹងគឺខូចពូលីបាទខូចពូលីក្រោយនេះពូលីគៀបខ្សែពៀនឃើញពូលីគៀបខ្សែពៀនឃើញដានអុចអុចអាលៀកអុចអុចហើយនឹងអាលៀកហើយពូលីនេះដែរគឺយើងប្រើអំបោះ FCC អញ្ចឹងខ្ញុំបញ្ជាក់ឲ្យច្បាស់ច្បាស់តែម្ដងហើយនេះឃើញបងបងឃើញដានអាលៀកដែរដានអាលៀកបាទហើយពូលីនេះដែរគឺយើងប្រើពួក FCC ព្រោះពូលីស៊ីនកេះអត់មានទេយើងរកទិញអត់មានទេហើយក៏យើងដាក់ពូលី FCC នេះប្រើបានដូចគ្នាគុណភាពវាបន្ទាប់ពីបោះស៊ីនបាទវាល្អប្រើអញ្ចឹង FCC យើងប្រើតែពូលីនឹងទេស្បែកយើងដាក់ស្បែកស៊ីន Suzuki ចូលហើយខ្សែពៀនយើងដាក់ខ្សែពៀនស៊ីនក្រុមហ៊ុន Honda ចូលបាទអញ្ចឹងណាហើយពួកស្បែក010 Scoopy 013ដល់017ណាស៊ីន Honda គឺពិបាករកអញ្ចឹងហើយបានយើងយកពួកម៉ូតូ Suzuki មកដាក់ប៉ុន្តែស្បែកវាត្រូវគ្នាបេះបិទ100%បាទ100%ត្រូវគ្នាយកស្បែក Scoopy 013ទៅដាក់ Suzuki Nick ក៏ត្រូវយក Suzuki Nick មកដាក់ Scoopy 013 14ហ្នឹងត្រូវដូចគ្នាដែរហើយចំពោះគ្រឿងគឺយើងដាក់គ្រឿងសេនសេនមានការធានាត្រឹមត្រូវហើយដាក់ឲ្យស្ទុះល្អ smooth ល្អជិះស្រួលជិះអត់ញ័រខេតខឺធ្វើធ្វើទេហើយជិះស្រួលតែម្ដងម៉ូតូហ្នឹងណានេះជាម៉ូតូ Scoopy បងប្រុសគាត់ខំមកពីឆ្ងាយឲ្យដំឡើងមួយឈុតធំហើយដូចស្បែកខេងស្បែកបិទដែលវីដេអូដើមវីដេអូដែរស្បែកហ្នឹងបិទរយៈពេលមួយអាទិត្យប៉ុន្តែជិះអត់សូវស្រួលឥឡូវនេះយកមកដូរវិញចេញដដែលទេបាទហើយស្បុក air ស្បុកអីនេះគេដាក់បោះឡូបោះអីអស់ហើយហើយគាត់ឲ្យបានដូរដាក់បោះស៊ីនវិញអស់ក៏ដូចគ្នាដែរស្បុក air នេះខ្ញុំ promotion ឲ្យគាត់ដែរស្មើតម្លៃកាហ្វេមួយកែវដែរដោយសារតែគាត់ដូរច្រើនខ្ញុំ promotion ឲ្យគាត់សឹងតែគ្រប់មុខឲ្យបានអញ្ចឹងណាហើយត្រឡោក បងបងមើលប្រអប់ត្រឡោកឯងចង់បានត្រឡោកសិនក្រុមហ៊ុន Honda 100%នេះបងបងមើលប្រអប់ត្រឡោកឃើញទេប្រអប់ត្រឡោកវាគឺប្រអប់សំង Honda អញ្ចឹងហើយមានលេខកូដមានអីត្រឹមត្រូវលេខកូដវា KOJ KOJ ហ្នឹង Scoopy ស៊េរី021ឡើងប៉ុន្តែស៊េរីទៀបក៏ដាក់អាស៊េរីខ្ពស់នឹងត្រូវដូចគ្នាដែរព្រោះត្រឡោកវាអត់មានប្រកាន់លេខម៉ានលេខម៉ានស៊េរីខ្ពស់ស៊េរីទៀបទេចាប់ពី013 Scoopy 013រហូតដល់025 24គឺត្រូវគ្នាបាទត្រូវគ្នាហើយបងបងមើលមើលមើលប្រអប់ត្រឡោកមិញប្រអប់ Honda អញ្ចឹងហើយដកដកប្រអប់ចេញមកឃើញថង់ពណ៌លឿងដែរហើយនៅនឹងថង់ហ្នឹងគេទៅសេអក្សរដែលបញ្ជាក់ចេញពីក្រុមហ៊ុន Honda អាហ្នឹងស៊ីនតែម្ដងចេញពីក្រុមហ៊ុន Honda បងបងមើលជាក់ស្ដែងនេះគេទៅសេអក្សរអញ្ចឹងណាឃើញគេទៅសេអក្សរអញ្ចឹងណាហើយគុណភាពយើងមិនបាច់និយាយទេគឺល្អតែម្ដងព្រោះត្រឡោកហ្នឹងវារឹងជាង FCC ឆ្ងាយណាស់ព្រោះ FCC វាជ្រាយអញ្ចឹងណាហើយស្បែកនេះយើងដាក់ស្បែករបស់ស៊ីនក្រុមហ៊ុន Suzuki ចូលព្រោះវាត្រូវជាមួយនឹង Scoopy ហ្នឹងព្រោះស្បែក Scoopy 013ដល់017របស់ស៊ីនក្រុមហ៊ុន Honda វាពិបាករកវាមិនងាយរកអញ្ចឹងយើងយកស្បែក Suzuki មកដាក់ប៉ុន្តែស៊ីនក្រុមហ៊ុន Suzuki ដូចគ្នាធន់ប្រើដូចគ្នាល្អប្រើដូចគ្នាដាក់ត្រូវ100%តែម្ដងអញ្ចឹងណាហើយខ្ញុំដាក់រាប់រយម៉ូតូហើយស្ទុះល្អស្រួលជិះស្រួលអីក៏គុណភាពដែរប៉ុន្តែយើងអត់យកស្បែក ACC មកដាក់ទេព្រោះម្ចាស់ម៉ូតូចង់បានស្បែកស៊ីនក្រុមហ៊ុនអញ្ចឹងស្បែកហ្នឹងស្បែកស៊ីនដូចគ្នាតែស៊ីនក្រុមហ៊ុន Suzuki ដាក់ត្រូវគ្នាតែមួយពុំតែមួយអីតែមួយទាំងអស់គឺមួយ set ដាក់ត្រូវគ្នាតែម្ដងចំពោះស្បែក3ដុំហ្នឹងណាហើយគ្រឿងសេនសេនយើងដាក់ចូលអញ្ចឹងគុណភាពបើនិយាយពីគុណភាពវិញគឺមិនបាច់និយាយទេជិះស្ទុះល្អដូចម៉ូតូយើងទប់បន្ទិញអញ្ចឹងណាព្រោះម៉ូតូហ្នឹងវានៅស្អាតដែរ